ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្រយ័ត្នផង7ខេត្តក្រុងនេះនឹងអាចមានភ្លៀងធ្លាក់បង្កជាចំនួនទឹកភ្លៀងមានចុះអាប់ច្រើនចាក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2021បានឲ្យដឹងថាបច្ចុប្បន្នកម្ពុជាបាននឹងកំពុងបន្តទទួលរងនៅឥទ្ធិពលនៃជ្រលងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយដែលធ្វើឲ្យភ្លៀងនៅតែបន្តមានក្នុងកម្រិតពីតិចទៅមធ្យមក្នុងន័យនេះក្រសួងបានបញ្ជាក់ឲ្យដឹងថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2021ខាងមុខនេះអាកាសធាតុមានការប្រែប្រួលខ្លាំងដោយប្រព័ន្ធសម្ពាធទាបចាប់កើតសារជាថ្មីភ្ជាប់ជាមួយនឹងសម្ពាធទាបសកម្មដែលបច្ចុប្បន្ននៅក្នុងសមុទ្រចិនខាងត្បូងនិងអូសកាត់បញ្ឆិតព្រះរាជាណាចក្រកម្ពុជាផ្នែកខាងជើងដែលអាចនឹងធ្វើឲ្យមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅខ្លាំងយោងតាមការព្យាករណ៍លក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2021មានស្ថានភាពដូចខាងក្រោម1តំបន់វាលទំនាបផ្ទៃមេឃមានពពកច្រើនមានអាប់និងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពីមធ្យមទៅខ្លាំងដែលនឹងអាចបង្កជាចំនួនទឹកភ្លៀងនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺពោធិ៍សាត់បាត់ដំបងប៉ៃលិននិងខេត្តបន្ទាយមានជ័យ2តំបន់ខ្ពង់រាបជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវែងផ្ទៃមេឃអាប់អួរមានពពកច្រើនអាប់ផ្សេងនិងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពីមធ្យមទៅច្រើនក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ស្រុកវាលវែងឧត្តរមានជ័យព្រះវិហារនិងខេត្តកំពង់ធំតាមរយៈស្ទឹងសែនដែលអាចបង្កទៅជាជំនន់3តំបន់មាត់សមុទ្រផ្ទៃមេឃអាប់អួរមានពពកច្រើនអាប់ផ្សែងនិងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពីមធ្យមទៅខ្លាំងលាយឡំជាមួយខ្យល់កន្ត្រាក់មានល្បឿនមធ្យមដែលនឹងអាចបង្កជាចំនួនទឹកភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តកោះកុងពិសេសផ្លូវជាតិលេខ4អាចគំរាមកំហែងដោយចំនួនទឹកភ្លៀងនៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់និងរលកសមុទ្រមានកម្ពស់មធ្យមចាហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា